ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាលោកដួងឆៃសម្រេចចិត្តសាងភ្នួតដើម្បីសងគុណអ្នកមានគុណនឹងលៀងបានប្រកាមកម្ពីទាំងឡាយសូមអហោសកម្មគ្រប់រឿងចាកាលពីយប់ម៉ោង 8 ខែមិនិនាឆ្នាំ2021មហាជនមានការភ្ញាក់ផ្អើលស្ទើរមិនគួរឲ្យជឿមួយក្រោយឃើញលោកជំទាវដេតម៉ាលីណាបានចាត់ទម្លាយវីដេអូមួយពីសកម្មភាពអុកញ៉ាដួងឆៃបានប្រើអំពើហិង្សាមកលើខ្លួននិងរៀបរាប់រឿងរ៉ាវយ៉ាងវែងអន្លាយមិននឹកស្មានដល់ជាច្រើនទៀតនាពេលកន្លងទៅដោយមិនចាំយូរឡើយលុះមកដល់ថ្ងៃទី 6 ខែមិនិនាឆ្នាំ 2021នេះអុកញ៉ាដួងឆៃបានចេញមុខបកស្រាយហើយជុំវិញរឿងនេះហើយក៏បានទទួលស្គាល់កំហុសផងដែររាល់ទង្វើរបស់ខ្លួនដែលប្រើអំពើហិង្សាដាក់អតីតភរិយាបែបនេះលោកមកដល់ថ្ងៃទី 18 ខែមិនិនាឆ្នាំ 2021នេះបើយោងតាមរយៈ ពីបលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីក្នុងព្រះបរមនាមនិងតាមព្រះរាជត្រាស់បង្គាប់បានចេញពីព្រះរាជក្រឹត្យបញ្ចប់ក្រមងារអុកញ៉ាពីលោកអុកញ៉ាដួងឆៃស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី 6 ខែលោកដួងឆៃសម្រេចចិត្តទៅបួសក្នុងនោះបើយោងតាមរយៈ ហើយភ្ជាប់សារមួយឃ្លាថាខ្ញុំបាទបានបួសសាងភ្នួតដើម្បីសងគុណអ្នកមានគុណនិងលៀងបាបកម្មកម្មពីទាំងឡាយសូមអហោសកម្មឲ្យខ្ញុំបានផងចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា